ទេខ្ញុំនិយាយថាឲ្យគាត់យកទៅប្រើសិនទៅយើងបានមកដល់ច្រកអន្តរជាតិខ្មែរថៃច្រកចាំយើងខេត្តកោះកុងហ្នឹងបាទឥឡូវយើងចូលលេងបន្តិចទៅទិញសវត្តចូលច្រកទៅលេងថៃបាទច្រករំដានទៅលេងថៃច្រកចាំយាមបាទច្រកអន្តរជាតិចាំមួយយកចូលហើយបងបាញ់ឥឡូវបន្តពីយើងទិញសវត្តចូលលេងច្រកទៅខាងថៃបាទយើងអស់ចំណាយអស់50000នេះ5លក្ខបាទចូលសាថៃមិនមែនមានឡងស្អីគឺមកទិញស្រាបាទយើងចង់អាភ្លោរសជាតិស្រាថៃគឺខុសគ្នាហ្មងបាទមើលផ្លូវនៅខាងថៃបាទខុសគ្នាយើងផ្លូវនៅស្រុកខ្មែរបាទយើងមើលតែផ្លូវយើងដឹងតែប្រទេសយើងវាមិនបាច់ទេចតឡាននេះណាស់យើងងក់ហ្នឹងមកទីនេះគេដល់ហោសហាបបធំចាអូបោះពេញបោះថៃសុតហ្មងណាបោះថៃសុតតាហ្មងតាឥឡូវយើងទៅទីណា100000ទីនៅណាវិញឥឡូវតើតាណាទេអូមើលតវិញទ្រេននេះគាត់ហោដែរចាគេសាគេយកមកទីចំថ្ងៃសុកថ្ងៃសុកអាហ្នឹងផ្សារចល័តគេមកបងទ្រេនតែសាយម៉ៃតា3500នេះមួយគីឡូអូរឿងធូរថ្លៃ1000ឯងមួយគីឡូដល់អំឡាទៅលេងវត្តថៃបាទគេនេះទេបាទមានឡានក្រុងហ្នឹងបងជួយបញ្ចេញចំណាប់អារម្មណ៍ពីច្រកអន្តរជាតិខ្មែរថៃនៅច្រកចាំយើងខេត្តកោះកុងហ្នឹងតើវាខុសគ្នាយ៉ាងណាដែរបាទខ្ញុំមិនខុសគ្នារវាងខុសគ្នាដល់មុខព្រះយើងមុខច្រកកម្ពុជាខ្មែរនិងថៃខុសគ្នាបែបលក្ខណៈខ្ញុំទីណាទីមួយបើយើងកលែកទៅមើលទឹកដីនៃប្រទេសកម្ពុជាយើងដែលយើងកំពុងតែស្ថិតនៅរងថ្ងៃហ្នឹងមកដល់ច្រកព្រំដែនខ្មែរហាក់បីដូចជាមានភាពញ៉ៃញ៉ៃសង្ងាមសពីងសពូអញ្ញែញ៉ៃឯការពន្ធហាក់ដូចជាយឺតជាងគេបន្តិចតែខ្ញុំអត់ដឹងទេដល់ពេលដែលខ្ញុំចូលមកដល់ច្រកព្រំដែននៃចាំជៀមនៃចាំជៀមនេះដូចយើងមានសភាពស្ងប់ស្ងាត់ហើយការរស់នៅរបស់គេគឺមានសភាពល្អប្រសើរតែម្ដងជាពិសេសបញ្ហាបរិស្ថានតែម្ដងនិយាយទៅហេដ្ឋារចនាសម្ព័ន្ធរចនាសម្ព័ន្ធនៅតាមដងវិថីក៏ដូចជាសាលារៀនរបស់គេគឺខុសប្លែកពីតាមជនបទសកលយើងដាច់ចាណងនេះគ្រាន់តែជាជនបទរវាងប្រទេសទាំងពីរទេThank you.
ថៃទៀត690បាទថៃឡែន690